បានអនុញ្ញាតក្រុមនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទសមាភីដែរជាមានអត្ថបទព័ត៌មានថ្មីមួយទៀតហើយសម្រាប់ជាជូនបងប្អូនទស្សនាកំសាន្តមានចំណងជើងថាអបអរសាទរខ្ញុំនឹងកាយដត្រៀមចូលរោងការតាមប្រពៃណីនៅខែក្រោយនេះហើយបាទមើលបងប្អូនចូលទៅតាមដាននៅព័ត៌មានលម្អិតសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃខ្ញុំតារាកំ plaign ស្រីដែលមានប្រជាប្រិយភាពនិងមានទេពកោសល្យខ្ពស់ប្រុសក្រៅពីកំ plaign នាងក៏អាចជាតារាសម្ដែងនិងអ្នកចម្រៀងមួយរូបផងដែរជាធម្មតាយើងតែឃើញអ្នកនាងខ្ញុំជាមួយលោកកៃដោបង្ហាញភាពស្និទ្ធស្នាលគ្នានិងហៅគ្នាជាប្តីប្រពន្ធប៉ុន្តែយើងមិនដែលឮពួកគាត់និយាយពីគម្រោងរៀបការនោះឡើយដោយគ្រប់គ្នាគិតថាអ្នកទាំងពីរមានវ័យជ្រេម្យ៉ាងអ្នកនាងខ្ញុំក៏ជាស្រីមេម៉ាយផងដែរបាទបើយ៉ាងណាមិញស្រាប់តែថ្មីថ្មីនេះអ្នកនាងស្រេងសូកាន់ដាហៅខ្ញុំបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលជាខ្លាំងដោយនាងបានបង្ហោះគំរូបាទសំតោបានបង្ហោះរូបគំរូធៀបការពណ៌ក្រហមឆ្អិនឆ្អៅដោយប្រកាសពីការរៀបការតាមប្រពៃណីរបស់នាងនឹងកៃដោដែលខ្ញុំបានធ្វើការលាក់ទុកនៅការបរិឆេទនៃការរៀបការប៉ុន្តែក៏ត្រូវបានឃើញថាខ្ញុំអាចនឹងត្រូវចូលរួមការនៅខែសីហាខែក្រោយនេះបាទបាទខ្ញុំបានសរសេររៀបរាប់ថាចាប់តាំងពីដឹងក្តីចេះប្រើជីវិតឯកជនមកគឺមានភាពលំបាកជួចត់វេទនាបោកប្រាស់បោះបង់ធ្វើបាបជួបអស់ហើយតែខ្ញុំក៏នៅតស៊ូជំនះព្រំលិខិតបានរហូតមកដល់ថ្ងៃនេះព្រោះតែតែងជឿជាក់ទៅលើអំពើល្អដែលខ្ញុំបានសាងខ្ញុំសង្ឃឹមថាមនុស្សដែលខ្ញុំនឹងផ្ញើវាសនាពាក់កណ្ដាលជីវិតឲ្យគាត់មើលថែនោះនឹងយល់ច្បាស់ពីភាពឈឺចាប់ដែលខ្ញុំធ្លាប់ជួបកន្លងមកនិងមិនឲ្យខ្ញុំជួបរឿងដដែលដដែលក្នុងជីវិតអញ្ចឹងខ្ញុំគិតថាគាត់នឹងចេះអាណិតស្រឡាញ់យោគយល់ឲ្យតម្លៃអត់មានអធិស្ឋៃបាទបាទសំទុំអត់អោនអធិស្ឋៃនឹងជាមនុស្សមានទទួលការខុសត្រូវខ្ពស់ជាមនុស្សដែលរឹងមាំដើម្បីជាក្តីសង្ឃឹមហើយខ្ញុំនឹងកូនអរគុណម៉ាក់ក្មេកនិងបងប្អូនថ្លៃដែលស្រឡាញ់និងឲ្យតម្លៃខ្ញុំសូមឲ្យគ្រួសារបាទមួយនេះឋិតថេររហូតទៅបាទថ្ងៃដែលរងចាំបាទបញ្ចឹងព័ត៌មាននេះក៏មានតែប៉ុណ្ណឹងសូមអគុណនិងសូមគោរពលា